ឡានតារីទំនើបបាទលុយស៊ី460បាទបើក460ទេបាទ460បើកបោដល់ជនជាតិចិនបាទបើកប៉ះគេតាំងពីចំណុចណានេះក៏បើករត់បាទបើករត់មកដល់នឹងបាទស្តុបនេះប្រហែលជាបាទស្តុបកណុកតាំងប្រហែលជាក៏ហោះបាទតាំងប៉ុណ្ណោះមកតែម្ដងក៏បុកបាទនេះបើកបើកស្តុបមួយប្រហែលជាបាទបើកបើកស្តុបមួយក៏បាក់កោស្តុបឲ្យហោះចូលផ្ទះបាទជារត់បាទមួយកន្លែងតែម្ដងប្រហែលជាបាទដូចនឹងហុងកុងប្រហែលជាបាទដូចរឿងហុងកុងសាហាវមែនទែនបាទរយន្តបាទលុយស៊ីGX បាទ460នេះដែលបពាក់ផ្លាស់លេខភ្នំពេញ PBX បាទ19083បើកបោដល់ជនជាតិចិនបាទឥឡូវតកងនៅក្នុងរថយន្តនៅឡៅនេះប្រហែលជាថាសាហាវមែនទែនបាទបុកស្តុកដាច់បាទបាក់បាទបកគោលតែម្ដងប្រហែលជាបាទសាហាវមែនទែនបាទនោះបាទតាមកដល់ផ្លូវបាទ70បាទនៅសាត់ទួលស្កែទី1បាទខណ្ឌរស័យកែវរាជធានីភ្នំពេញម្ដងបាទគាត់ឡើងពីនោះតែម្ដងប្រហែលជាបាទឡើងពីនោះតែម្ដងឡើងហើយបាទជន់ហោះវូបាទបុកបកស្តុកមកដើមបាទដួលទៅក្រែងក្រែងតែម្ដងបាទគឺថាសំណាណាដែលមិនប៉ះប្រជាពលរដ្ឋធ្វើស្រាចូលតាមហ្នឹងព្រោះយើងអូបាទបើកថាមែនទែនព្រោះយើងអូនៅថាឡានហ្នឹងប៉ះបងតាំងពីចំណុចណាមកបងមួយរំវៃទូកក៏ប៉ះឡានបងមែនជួយទេមកបាត់ទេទៅណាទេមកអូអូបុកឡានបងនោះអូបុកឡានបងថ្ងៃហ្នឹងបាទបាទសុំសុំមើលទីបានថ្ងៃហ្នឹងចេះខ្ញុំចេះពីមកផ្ទះបើខ្ញុំចេញអត់ទាន់បុកខ្ញុំទៀតបុកចេញពីពីផ្លូវណាបងផ្លូវ608អូផ្លូវ608ទូកនេះបុកត្រូវហើយអត់ទេមិនមិញអត់ទេអត់ទេបងត្រូវទេអូគាត់ទៅបុកអីរត់មកហ្មងឡានហ្នឹងចាចាអូខេសំណាងមកទេបងនិយាយទៅកុំអីក៏នេះដែរដីសាយគាត់ឆ្លត់គាត់បុកអីគេបងបុកអីគេបងបុកឡានគាត់ឡានកូឡាអូចឹងឡានកូឡានៅណានៅឡាយកាត់ហេតអត់ទេបងនៅឡាយកាត់ហេតហ្នឹងឥឡូវនៅណាតាអូបុកឲ្យទៅរត់មកហ្មងហ្នឹងហើយហ្នឹងហើយហ្នឹងហើយបាទប្រហែលជាបាទអូសៃជាបាទម្ចាស់រថយន្តបាទឡានកូឡាដែលរថយន្តបាទជញ្ជិះចិននេះបើកបុកហើយក៏ស្លន់រត់មកតែម្ដងបាទជន់យកជន់យកក៏ហោះវ៉ៅបុកក៏កោស្តុកនេះមកទៀតប្រហែលជាបាក់កោស្តុកបាទមកដើមទៀតអូយបាទអូយសាហាវមែនទេប្រហែលជាបាទសាហាវមែនបាទលើថាជញ្ជិះចិនប្រហែលជាបាទនេះហោះសាហាវមែនទេប្រហែលជាបាទចូលផ្ទះជីវរត់បាទមួយកន្លែងនេះប្រហែលជាអរគុណអរគុណកងនៅដល់កងហ៎អូនេះតកងមើលនៅក្នុងឡានរយន្តតកងក្នុងឡានក្នុងរយន្តឡើយទេបាទនៅហ្នឹងអង្គុយហ្នឹងបាទគាត់ថាបាយពងខ្ទេចតែម្ដងបាទម្ចាស់នៅអង្គុយហ្នឹងបាទពងនៅអស់បាយទាំងអស់តែម្ដងបាទពងអូចេញមកលោកអើយបើថាបើកលឿនមែនទេប្រយើប៉ះគេហើយបើកលឿនមែនទេបុកបាទស្តុកបាក់បាទមកដើមមកហើយមកយើងស្តុកបាទបាទបុកស្តុកបាក់មកដើមហើយនេះអូ600បាទគឺបុកបកគោអាផ្លូវស្តុកម៉ាក់ដាច់ស្តុកឡើងតាមជួរឡានអីឡានធ្លាក់ផ្លូវបាទគាត់បាទនេះតិចតែម្ដងមកយើងបាទតិចម្ដងបាទក្នុងឡានបាទនេះបាទបាទនេះចាររយន្តអូចិនទៀតរយន្តចិនទៀតនេះបាទចិនទៀតបាទព្រមចុះលើរយន្តទៀតបាទចិនទៀតនេះបាទអើប្រមើលបាទចេះនៅហ្នឹងអត់ចេះក្លាប់មកមួយទៀតបាទកោដល់ហ្នឹងបាទពងបែកខ្ទេចតែម្ដងរយន្តបាទពងបាទបែកខ្ទេចតែម្ដងបាទឥឡូវរយន្តស្បោះនេះខ្ទេចបាទមិនដល់មុខទាំងស្រុងមកលុយស៊ីបាទ460បាទនេះខ្ទេចអស់តែម្ដងប្រលឿនបាទខ្ទេចអស់ហើយនេះបាទវាព្រេកក្លេកក្លាក់ពេញហ្នឹងណាបាទអត់ស្តុកទេប្រយើង
បាទស្តុកឯងដាច់មកទាំងបាទទាំងរឹសបាទស្តុកនេះបាទស្តុកដាច់មកទាំងរឹសតែម្ដងបាទអូសាហាវមែនទេបាទនេះបាទតិចអស់ហើយព្រមយើងបាទនោះបាទមកទៅចំណៃចំណៃតែម្ដងបាទបាទនៅតែគួរស្តុកឯងព្រមយើងបាទវាឈរដល់ឯងបុកគ្នាដាច់មកទាំងរឹសបាទនេះអូយនៅលឿនប៉ុណ្ណាព្រមយើងបាទគាត់មានបាសាក៏ទៅទៀតបាទបាទប្រមចុះមកទេបងយើងហេបិទមុខទៀតអេបាទនេះប្រមចុះនឹងខ្ញុំទូរស័ព្ទដល់សង្ហានេះបងយើងបាទនេះបាទចុចទូរស័ព្ទបណ្ដឹងតែម្ដងបាទនេះគួរចុចទូរស័ព្ទធ្វើបណ្ដឹងបាទនេះបាទអត់មានជុំមកខាងខ្ញុំលើធ្វើអីបាទតែម្ដងនេះជួយយើងទៅនេះព្រមបានជួយនៅអាទិត្យភាពអានស្ដាយតាំងកន្លែងកត់ហេតុបាទនេះគឺបាទជាស្រ័យផងមើលដោយសារខ្វាវាមានបញ្ហាបាទអស់ថ្មបងយើងបាទចុះជាស្រ័យប៉ុណ្ណេះបាទបាក់រយ៉ាផ្ទះជីវរដ្ឋមួយកន្លែងនឹងកូស្តុបបាទនេះបាទដើមមកបងយើងបាទបាទខ្ញុំសូមលឹកបាទកសារាចរនេះបាទបើកបោដល់ជនជាតិចិនបាទបើកប៉ះគេតាំងពីចំណុចផ្លូវប្រហែលនេះបងយើងបាទបាក់គេហើយក៏រត់មកតែម្ដងបាទគាត់បាទបើកតាមភីយ៉ាងម៉េចទេបងយើងបាទបើកភីយ៉ាងម៉េចទេក៏បើកប៉ះគេរត់មកដងក៏ស្លន់ស្លោបាទចោះបាទជន់ហោះវូតែម្ដងបាទបណ្ដាលឲ្យបាទបុកបាទបើកស្ទុបបើករត់ប្រិមបាទបើកដើមដល់ហើយបងយើងរហូតមកដល់ផ្លូវស្ទុប273ប្រិមតាបាបាទនៅពេលនេះគាត់បើកមកពីផ្លូវ273នោះយើង273ពីបាទស្ទុបទៅទឹកនេះបាទគាត់ឡើងហោះឆ្លូតផ្លូវ70នេះតែម្ដងគាត់បុកបាទបង្គោលស្ទុបបាទមកដើមគួរទៅគៀងគៀងតែម្ដងហើយបាក់បាយ៉ាផ្ទះជីវរតអូសណាមរត់ដាក់ចូលក្នុងបាទផ្ទះនេះព្រោះយើងបាទបាទព្រោះចូលក្នុងនេះដល់កតែម្ដងព្រោះយើងដែរអត់ចូលបាទឥឡូវហោះបាទផុតនេះមកដល់បាក់បាទជាងបាទផ្ទះបាទជីវរតកន្លែងពេលនេះមួយកន្លែងនេះបាទពេលនេះមួយកន្លែងព្រោះយើងបាទអូយសាហាវមែនទែនបាទគេដីសារាចរគូអររន្ធត់មែនទែនបាទគាត់ថាសំណាងមែនទែនដែរបងប្អូនជីវរតយើងធ្វើសារាចរតាមរដូវផ្លូវបាទទំនប់70ហ្នឹងបាទបាទតែមកហោះធ្លោមកអត់មានយើងធ្វើសារាចរបាទដោយសារមានស្តុកព្រោះយើងបាទដោយសារមានស្តុកបាទបាទដោយសារមានស្តុកអញ្ចឹងបាទបងប្អូនយើងតំណងបាទឈប់ស្តុកអីហ្នឹងគាត់មកធ្លោតែម្ដងបាទមកធ្លោតែម្ដងអញ្ចឹងបុកបាទអឺគោបាទស្តុកនេះមកដើមបាទរោគការខូចខាតទាំងស្រុងតែម្ដងពួកយើងបាទឥឡូវរយន្តខ្ទេចទាំងស្រុងតែម្ដងនេះបាទខ្ទេចហើយបាទតិចអាចបើកចេញរួចយើងបើកចេញរួចតែម្ដងបាទបើសិនរយន្តឆេចប់នេះបាទបើសិនរយន្តឆេចប់ហើយបាទរួចនៅហ្នឹងបាទបើសិនរយន្តមានការឆ្លងចរន្តឆេអីបាទដល់រួចនៅហ្នឹងហើយបាទព្រមចេញអញ្ចឹងបាទបាទអាឡូវខ្ជិបអើបងជីវរត់ច្រើនមែនទេយើងបងបចោមរួមមើលបាទដូចកថតកុនយើងយើងបាទដូចកថតកុនយើងបាទមករួមរួមមួយច្រើនមែនទេយើងរួមមួយច្រើនមែនទេបាទបាទខ្ញុំបានបញ្ជាក់អញ្ចឹងបាទមានបញ្ហាអត់ចុះមកបើសិនឡានឆ្លងចរន្តឆ្លងឲ្យឆេះជាប់ឲ្យនេះបាទរួញដូចជ្រូកខ្វាយអញ្ចឹងបាទមិនបាច់ព្រើមែនព្រើអីទេបាទរួមឆេះឡានអស់មនុស្សឆេះអត់ដែរបាទបាទតែឆេឡានអស់មនុស្សឆេអត់ដែរដោយសារឡានអត់ឆ្លងចរន្តបើសិនឆ្លងចរន្តនឹងចប់ហើយនេះបាទឲ្យព្រមចុះមកក្រៅមើលយើងបាទព្រមចុះមកក្រៅទេបាទព្រមចុះមកក្រៅសោះបាទបាទខ្ញុំខ្លាចតែឡានឆ្លងចរន្តឆ្លងអីឆេះចប់ហើយនេះបាទចប់បាទដល់តែខ្ទេចនេះខ្ទឹមហើយនេះបាទ
បាទគាត់ជាជនជាតិចិនប៉ុនយើងបាទបាទជនជាតិចិនបើកបបាឡាលុយស៊ីបាទជី X បាទជី X 460បាទបាទគាត់បុកគេបាទបុកគេតាំងមួយផ្លូវនោះប៉ុនយើងបុកគេហើយក៏បើករត់បាទបាទហើយក៏បើករត់មកដល់នឹងផ្លូវបាទ27ប្រហែលនេះប្រហែលយើងបាទក៏បើកបាទហោះធ្លោទៅបងមកបុកស្ទប់បាទតែស្ទប់បាទទំនប់ទឹកនេះតែម្ដងប្រហែលយើងបាទតែនៅតាមដល់ផ្លូវបាទទំនប់70នេះតែម្ដងបាទអញ្ចឹងមកដល់រោងការខូចខាតបាទពូស្ទប់មកដើមដល់នឹងទៀកជីវរត់បាទនឹងរយុនខូចខាតទាំងស្រុងតែម្ដងប្រហែលយើងមានអ្នកកើតអីអត់បងអត់មានទេអូនអត់មានទេអត់មានអីបាទប៉ិនម្ចាស់នៅក្នុងរថយន្តឡើយចេញរួចទេដោយសារខូចកលឺខូចបាទនេះអស់ចេញរួចបាទឥឡូវតិចទាំងសម្រាមតិចទាំងអីអស់ព្រោះយើងបាទធុងសម្រាមអីតិចអស់តែម្ដងបាទនេះតាំងប៉ាចុះក្រោមមនុស្សជាប់ក្នុងរថយន្តតែផងបាទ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 ចូលប៉ូលីសប៉ូលីសដូចអក្សរឃើញមកមិញមិញឃើញចរាចរណ៍មួយដែរគាត់ដេញនេះគាត់ដេញតាមកឲ្យសារប៉ះពាល់ឡានគេកូឡាមួយកន្លែងនេះហ្នឹងរត់បើករត់មកមិញឃើញប៉ូលីសចរាចរណ៍មកដែរលើតបាត់អស់លីងបាទបាទឲ្យសារអាងអត់តាណារួចបាទបាទព្រោះតាមភិនភាររថយន្តនេះបើកដឹងកុងទ័រប្រហែលទេព្រោះយើងបើកកុងទ័រប្រហែលទេណក់លួនធ្លុយហោះហ៊ូបុកបាទបកគោស្ទុកដាច់មកទាំងឫសតែម្ដងបាទតាមកបាទជើដងចូលទៅបាទផ្លូវក្រោមដីដែរបាទហាងមួយកន្លែងនេះព្រោះយើងបាទព្រោះខាងក្រោមមានផ្លូវក្រោមដីសម្រាប់ដាក់ម៉ូតូដាក់អីចឹងព្រោះយើងបាទបាទនោះបងស្រីជាម្ចាស់រថយន្តដែរឡាននឹងបើកបុកហើយដែរបើករថព្រោះយើងឥឡូវគាត់មករកឃើញហើយបាទឃើញហើយបាទនេះវិលបាទសរាចរនេះបាទកុំមកនេះហើយបាទប្រហែលដូចថាសមត្ថកិច្ចបាទសារាចរគាត់បានអំបត្តិមកហ្នឹងថារថយន្តបាទលុយស៊ីបាទ GX បាទ460ហ្នឹងគាត់បើកបាទបុករថយន្តគេតាមតាមផ្លូវបាទ662នោះបាទបាទក៏បើករថបាទបើករថមកតាម100ផ្លូវនេះមកយើងបាទ
72នេះគោបាទហោះធ្លោមកតែម្ដងតាមរដូវផ្លូវបាទទំនុក70ផងប្រយើងបាទគោហោះធ្លោមកតែម្ដងបាទក៏បុកបាទបកគោបាទស្ទប់ត្រាចរនេះប្រយើងបាទគោត្រាចរនេះបាទបណ្ដាលឲ្យផ្លាច់បាទមកដើរតែម្ដងប្រយើងតាមការនេះបូមបូមទឹកគោបោះពីរបាទបាទកថាបកគោត្រាចរបាទថានីបូមទឹកបាទទូកោ2ក៏បាត់ដាច់បាទមកដើមទៅហើយព្រមយើងបាទដាច់មកដើមទៅហើយបាទនៅទីតាំងកន្លែងកាត់ហែនេះគឺបាទឥឡូវខាងបាទសមាជិកកំពុងតាកតងទៅបាទបាទខាងថ្នាក់លើបាទដើម្បីធ្វើការខុសខ្លួនបាទម្ចាស់រយន្តយកទៅសាក់សួរបាទនៅបាទខាងអត្តកានោះព្រមយើងបាទបាទឥឡូវរថយន្តបាទនេះក្លាប់ក្បាលចូលក្រោមតែម្ដងប្រយោជន៍ឫសាតនេះមានផ្លូវក្រោមដីព្រមយើងបាទមានផ្លូវក្រោមដីសម្រាប់បាទបាទម្ចាស់ហាងបាទចូលរថយន្តឬជាម៉ូតូដាក់ក្រោមអញ្ចឹងព្រមយើងបាទឥឡូវដាំក្បាលចុះហើយឥឡូវម្ចាស់រថយន្តគួរនៅលើរថយន្តឡើយទេបងយើងមិនទាន់ចុះស្ថានទេដោយសារបាទអត់ចេញមកតែម្ដងបងយើងបាទចេញទេបាទយកម្ចាស់សិនថាសំណាងហើយដែលរថយន្តមិនមានការឆ្លងចរន្តឆ្លងអីឆេះអញ្ចឹងបងយើងបាទឆ្លងចរន្តឆេះជាប់តែម្ដងបាទបាទនឹងរួញដូចទាខ្វាយអញ្ចឹងបាទបាទឥឡូវស្ទប់ខូចខាតទាំងស្រុងតែម្ដងបាទបាទដោយសារប៉ះពាល់បាទធនសម្បត្តិរត់ដែរបាទហ្នឹងមានតែយកទៅក្រុងទេបងយើងមិនយកទៅក្រុងទេបាទបាទប្រមិត្តកាលនេះគាត់បើបាទតាមមកដល់ផ្លូវ278បាទគឺនៅតាមមកដល់ផ្លូវបាទទំនប់70ដែលនៅបាទស្ទប់បាទថានីបូមទឹកបាទបាទទូកោកបាទទី2បាទដែលនៅបាទសកាត់បាទទូសកាយទី1បាទខណ្ឌសីកែវរាជធានីភ្នំពេញបាទទូសកាយទី1បាទឥឡូវខាងបាទសមាជិកបាទត្រាចរកំពុងតទៅទៅបាទបាទណាក់លើបាទកំពុងកាសណាក់លើដើម្បីធ្វើការបាទយកឡានស្ទួយដើម្បីស្ទួយរយន្តបាទមិនគាត់ខ្លួនបាទម្ចាស់រយន្តដែលបើកវដល់ជាចិត្តហ្នឹងបាទយកទៅបាទអត្តកាប្រយុទ្ធបាទដោយសារប៉ះពាល់បាទខាងមុខវិជ្ជាបាទនេះបាទបាទតាត្រាចរប្រយុទ្ធបាទព្រឹងត្រាចរបាទបាទមើលឃើញរូបភាពនេះគូឲ្យរន្ធត់ខ្លាំងមែនតើបងយើងបាទកថាសំណាងហើយបាទតែចូលក្នុងបាទនេះមិនសិនចូលក្នុងផ្ទះបាទគ្នានេះមួយកន្លែងនេះជាប់ហើយបងយើងបោះធ្លុះទៅដល់ឋានទៅអិននោះបាទបាទរសាមកនេះវាដូងបងយើងបាទដូងបុកបាទគោលសារាចោនេះបាទភ្លើងសារាចោបាក់បាទបែកកង់មកអីមិនសិនហោះធ្លុះទៅចូលនោះបាទផ្ទះគ្នានេះមួយកន្លែងនេះជាប់ហើយបងយើងបាទប៉ះពាល់អាយុជីវិតគេខ្លះហើយបាទរសាមកនេះមានបាទ
คลินิกบ่มีគេสําหรับชีบาลไอ้ដែរមនុស្សយើងបាទហើយនៅកន្លែងនេះផងដែរដោយរថយន្តគឺបុកបណ្ដាលឲ្យកញ្ចង់បាចុះក្រោមតែម្ដងហើយអ្នកតាបោជនជាតិចិនខាងលើហ្នឹងនៅក្នុងរថយន្តឡើយមិនបាទចំណាយប្រជារយន្តបាទនៅក្នុងរយន្តនៅឡើយទេបើតួនចុះរត់អីតាទេនៅជាប់ក្នុងរយន្តហ្នឹងមិនយើងបាទក្នុងរយន្តនៅឡើយទេបាទជនជាតិចិនបាទគាត់បាទបាក់បោវិញនៅតែឯងទេមិនយើងបាទបាក់បោតែឯងទេបាទពីអ្នករួមដំណើរទេនៅតែឯងបាទបាទបើសៀមមួយផងបាទកែដៃគូអីបាទធុតខ្លាំងមែនទេមិនយើងបាទធុតខ្លាំងមែនទេសៀមអ្នកមួយផងមិនយើងមិនយើងបាទបាទកាលនេះគឺថាសំណាងមែនតែនដែលគាត់បាទបុកលឿនមកអញ្ចឹងមិនប៉ះពាល់ដែរបងប្អូនជីវរតយើងដែលធ្វើចរាចរតាមបណ្ដោយផ្លូវបាទ70នេះព្រោះយើងដែលថាសំណាងមែនតែនបាទរសាថ្នាក់មានស្តុបដែរព្រោះយើងបាទស្តុបបាទស្ថានីយ៍បូមទឹកបាទទូគោកបាទទី2នេះបាទបាទឥឡូវបុកបាទបង្គោស្តុបនឹងបាក់មកដើមដល់ព្រោះយើងមកតាមប្រយុទ្ធតែម្ដងបាទឥឡូវបាទខាងបាទបាទមកកិច្ចចរាចរបាទកំពុងបាទកំពុងតាក់ទងទៅបាទស្នាក់លើព្រមយើងបាទដោយសារគាត់បាទបុកគេផងរត់ផយផងហើយប៉ះពណ៌បាទទួតវត្តបាទបរដ្ឋនឹងជីវរដ្ឋដែលនៅមូលដ្ឋាននឹងដែរព្រមយើងបាទអរគុណណាស់ព្រមយើងចឹងកាលនេះទុកបាទគោលឲ្យសមត្ថកិច្ចបាទគាត់ធ្វើតាមជំនាញគាត់ចោះព្រមយើងបាទអញ្ចឹងជាចុងក្រោយទៅនំពោព្រមយើងបាទបោសុំមេត្តាប្រុងប្រយ័ត្នគួរដល់គ្នាបាទបោសូមគ្រូជាប់ត្រាចរនឹងភ្លើងប្រាក់ត្រាចរទើបមានត្រាចរនៅកាលឡើងបាទមួយតែដែរបើកបោកុំប្រសាគឺស្វឹងបាទស្វឹងសុកបើកបោបាទអរគុណណាស់ប្រិមិត្តគណៈបដីខ្ញុំបាទបាទជុំកងងារបាទទី3គឺសុំបិទបញ្ចប់ការឡាយតែប៉ុន្តែប្រិមិត្តយើងបាទមុននឹងបញ្ចប់ក៏ព្រះអំណរគុណដល់ប្រិមិត្តដែលយើងគ្រប់គ្រងរកការផ្សាយផ្ទាល់ពីអង្គភាពសាព័ត៌មាន01ទ្វារអនឡាញផងដែរហើយខ្ញុំសូមអធិស្ឋានព្រមដែរខ្ញុំមកថាបាយទៅមានពីសម្ដីណាលលួសខខណាំសំរុំសូមអធិស្ឋានដល់ពុកម៉ែបងប្អូននិងប្រិមិត្តគុំមិនឋានផងដែរបាទគណៈបដីខ្ញុំបាទសូមអរគុណនិងសូមគោរពលា